នេះគឺជា Mercedes-Benz AMG GT Black Series P1 Edition វាគឺជាឡាន Sport មួយដែលយក concept design ពីឡានប្រណាំង F1 ហើយ P1 Edition គឺជា Special Edition មួយជាន់ទៀតបន្ថែមពីលើ Black Series ដែលវាមានតែ2គ្រឿងប៉ុណ្ណោះនៅក្នុងកម្ពុជានៅក្នុងចំណោម275គ្រឿងនៅលើពិភពលោកបើធៀបជាមួយនឹង Supercar ផ្សេងដូចជា Ferrari និង McLaren ដែលផលិតឡានសមត្ថភាពប្រហាក់ប្រហែលគ្នា AMG GT Black Series វាមានតម្លៃលើសគេបន្តិចជាមួយនឹងតម្លៃដើមគឺជាង$39,000 ចំណែកឯ P1 Edition នេះវាមានតម្លៃលើ Black Series ទូទៅ$50,000ទៀតចំណុចដែលយើងមើលឃើញនឹងផ្នែកហ្នឹងគឺ Black Series P1 Edition វាខុសពី Black Series ទូទៅត្រង់ថាវាមានតែមផ្កាយដែលជានិមិត្តសញ្ញាតំណាងឲ្យដួងព្រលឹងរបស់ MB នៅពេលពេញមួយកំណត់ខ្លួនរបស់វាជាមួយនឹងការផ្លាស់ប្ដូរ mode decor នៅខាងក្នុងបន្តិចតែចំពោះ performance គឺដូចគ្នាជាមួយនឹង Black Series ទូទៅដែរដោយ GT Black Series ត្រូវបានខ្ចីបច្ចេកវិទ្យារបស់ឡាន Formula 1មកបញ្ចូលជាមួយនឹងបច្ចេកវិទ្យារបស់ Mercedes ឲ្យក្លាយទៅជារសជាតិថ្មីមួយទៀតហើយចំពោះ Supercar របស់ Mercedes-Benz នេះផ្ទាល់គេផ្ដោតទៅលើការ design aerodynamic ច្រើនជាងផ្នែកផ្សេងៗដូចនេះហើយបានជា MB អួតថាឡាននេះគឺជា Aerodynamic Outstanding Supercar ការ design របស់វាប្លែកពីគេត្រង់ថាវាមានក្បាលវែងលើសគេច្រើនដោយហេតុផលទី1 Supercar មួយនេះអត់ប្រើម៉ាស៊ីននៅក្រោយឬមួយក៏ mid engine ដូចគេទេវាប្រើម៉ាស៊ីននៅខាងមុខដូចឡានធម្មតាដែរប៉ុន្តែម៉ាស៊ីន V8 របស់ AMG GT មិនធម្មតាដូចគេទេដោយ Mercedes បានធ្វើការរៀបចំម៉ាស៊ីននេះឡើងវិញទាំងស្រុងតែម្ដងហើយទី2ក៏តាក់ទងជាមួយនឹងធុងទឹករបស់វាដែលគេដាក់បន្ទែបែរមុខចុះក្រោមអត់ត្រង់ដូចឡានទូទៅទេមូលហេតុហ្នឹងគឺដើម្បីឲ្យមានលំហូរខ្យល់បែរហូរទៅខាងក្រោមជួយបង្កើតកម្លាំងសង្កត់ឡាននិងបញ្ចុះកម្ដៅហ្វ្រាំងហើយបើសិនជាយើងមួយឲ្យជ្រៅទៅមើលការ design aerodynamic នេះអ្វីដែលយើងគួរឲ្យចាប់អារម្មណ៍មុនគេនេះគឺប៉ាណាខាងមុខនេះវាមានបន្លោះតែមួយទេអត់ចែកដាច់ជាពីរដូច model ផ្សេងទេហើយមួយវិញទៀតគឺ front splitter ឬមួយក៏បបោមាត់មុខរបស់វានេះវាមាន2កាលៈគឺ street ហើយនិង race ដែលយើងអាចទាញចេញបានមកខាងក្រៅដោយដៃជាពិសេសភ្ជាប់មកជាមួយនឹងបបោមាត់តង់ទី2នេះវាមានរនាំងមួយដែលអាចពលាចេញមកខាងក្រៅបានដោយ MB ហៅវាថាជា active elastic aerodynamic shape បើសិនជាយើងបើកកាន់តែលឿនវានឹងពលាចេញកាន់តែធំគោលបំណងដែលគេធ្វើអញ្ចឹងគឺដើម្បីឲ្យមានលំហូរខ្យល់ជះចូលបាត់ឡានបានលឿនហើយចេញទៅគូតក្រោយបង្កើតជាបាតុភូតខ្យល់គូតមួយបន្ទាប់មកក៏បង្កើតជាកម្លាំងសង្កត់នៅពេលដែលយើងជិះលឿនជួយឲ្យឡានមានលំនឹងល្អហើយជាមួយគ្នានឹងយើងឃើញគេចោលប្រហោងនៅលើដំបូលម៉ាស៊ីនហ្នឹងនិងមានប្រហោងនៅចំហៀងកង់ឡានទាំងសងខាងមុខទាំងខាងក្រោយគឺដើម្បីឲ្យខ្យល់វារត់ចូលតាមនឹងបានល្អហើយបង្កើតកម្លាំងសង្កត់ឡានដូចគ្នាជាមួយគ្នានេះវានឹងជះខ្យល់ទៅផ្នែកខាងក្រោយដើម្បីបញ្ចុះកម្ដៅហ្វ្រាំងហើយនេះគឺជាផ្នែកមួយដែលធ្វើឲ្យ admin ពេញចិត្តខ្លាំងមែនទែនដោយសារតែយើងឃើញឡាន Sport ភាគច្រើនគឺមានបន្លោះច្រើនដែរប៉ុន្តែវាសិតតែជារបស់ fake ទេហើយតាក់ទងនឹងស្លាបក្រោយយើងប្រកាសជាឃើញវាមានស្លាបនៅលើក្រោមខុសពី Supercar ផ្សេងតែប្រើស្លាបតែមួយទេ MB ហៅវាថាជា double rear wing ឬមួយក៏ស្លាបភ្លោះដែលយើងអាចលើកស្លាបក្រោយបាន3តង់ចាំបញ្ជាដោយដៃក៏បានឬមួយក៏ឲ្យវាលើកអូតូនៅពេលដែលយើងបើកលឿនក៏បានវាស៊ីសងទៅតាមល្បឿននិង driving mode ហើយវាផលិតពី carbon fiber ដើម្បីរក្សាទម្ងន់ឲ្យស្រាលនៅក្នុងស្លាបខាងលើនេះវាមានបង្កប់ប្រទេសមួយទៀតដែលវានឹងហើបឡើងអូតូម៉ាទិកបាន20°នៅពេលដែលយើងបើកឡានលឿនដើម្បីបន្ថែមទម្ងន់សង្កត់គូតឡានធ្វើឲ្យឡានរត់នឹងល្អហើយវាក៏ដើរតួជា air brake ដែរដែលជួយឲ្យឡានរបស់យើងឈប់បានលឿនជាងធម្មតាចំពោះការផ្លាស់ប្ដូរស្ថាបត្យកម្មថ្មីនេះ AMG GT Black Series នេះទទួលបានលទ្ធផល aerodynamic ល្អលើស AMG GTR ដែលជាស៊េរីមុនហ្នឹងរហូតដល់ 200% ឯណោះអញ្ចឹង performance របស់វាក៏វាខ្លាំងតាមនឹងដែរហើយយើងត្រឡប់មកផ្នែកម៉ាស៊ីនវិញម្ដងដោយ AMG GT Black Series អស់ទាញដោយសេះ730ក្បាលផលិតចេញពីម៉ាស៊ីន V8 4.0 លីត្រ Bi-turbo ឬមួយក៏ជំនួយដោយ turbo ភ្លោះមួយគូហើយចំពោះចំណុចពិសេសរបស់ម៉ាស៊ីន V8 ហ្នឹងគឺវាប្រើវ៉ឺលប្រកាំងឬមួយក៏ Grand Shaft ប្រភេទ Flat Plane ខុសពីឡានធម្មតាដែលគេប្រើប្រភេទ Cross Plane ហើយវាដូចគ្នាទៅនឹង Supercar ផ្សេងដែរទេដូចជា Bugatti SSC ឬមួយក៏ Koenigsegg ជាដើមហើយភាពខុសគ្នារវាង Flat Plane និង Cross Plane ហ្នឹងប្រិយមិត្តអាចមើលជាក់ស្ដែងទៅតាមវីដេអូដែលនៅលើអេក្រង់ហ្នឹងប៉ុន្តែជារួមមក Crankshaft ប្រភេទ flat plane វានឹងធ្វើឲ្យម៉ាស៊ីនស្ទុះជាងសម្លេងម៉ាស៊ីនឮខ្លាំងជាប្រភេទ cross plane ហើយភ្ជាប់មកជាមួយនឹងម៉ាស៊ីនប៉ុណ្ណឹងវាបញ្ចេញសម្ពាធនិងផ្សែងដោយបំពង់ស៊ីម៉ាំងគ្រប់ពីគូតែវាក៏មិនមានអីដែលពិសេសដែរដោយវាគ្រាន់តែជាដែក stainless steel ទេដែលអត់ចេះច្រេះតែប៉ុណ្ណឹងនិយាយទៅលក់ថ្លៃដែរប៉ុន្តែកន្លែងពងស៊ីម៉ាំងហ្នឹងគឺដូចជាអត់សូវសមអញ្ចឹងកន្លែងហ្នឹងឲ្យបន្ទុក1លើ10 តាក់ទងជាមួយនឹងជើងក្រោមរបស់ P1 វាត្រូវបានដូរដង រែក ខាងមុខពីសាច់ដែកធម្មតាទៅដាក់ carbon fiber តែម្ដង ដើម្បីធ្វើឲ្យវាកាន់តែរឹងមាំ ហើយវាក៏ប្រើជាមួយនឹងប្រព័ន្ធជើងក្រោម double wishbone ដែលផលិតមកពី អលុយមីញ៉ូម ជាមួយគ្នានឹង AMG ទាំងអស់គឺអត់ចោលទេ AMG ride control ដោយវាភ្ជាប់មកជាមួយនឹងប្រព័ន្ធបូមមួយដែលមានឈ្មោះថា adaptive suspension ដោយប្រើប្រាស់ computer ជាមួយនឹង sensor គណនាការប្រែប្រួលរបស់ចង្កូតឡាន ដើម្បីបញ្ជូនកម្លាំងទៅកាន់បូម ធ្វើឲ្យវាទន់ឬក៏រឹងទៅតាមស្ថានភាពផ្លូវ និងការកាត់ចង្កូតរបស់អ្នកបើកបរជាក់ស្ដែង ឧទាហរណ៍ថាយើងបើកនៅផ្លូវត្រង់ ផ្លូវកោង ផ្លូវរលង ឬមួយក៏ផ្លូវរលាក់ជាដើម យើងអាចកំណត់វាបាន 3 ដំណាក់កាលដោយគ្រាន់តែចុចប៊ូតុងមួយនេះវាមាន 3 ម៉ូដ ឲ្យយើងរើស គឺ Comfort, Sport និង Sport Plus ហើយចង់បញ្ជាក់ថានៅរាល់ម៉ូដនីមួយៗគឺវាជាអត្ថិពលទៅលើឡានទាំងមូលតែម្ដង ដែលមានន័យថានៅពេលដែលយើងដូរ ម៉ូដ គឺមិនមែនដូរតែជើងក្រោមឬមួយក៏បូមតែប៉ុណ្្នឹងទេ វាពាក់ព័ន្ធទៅនឹងម៉ាស៊ីនប្រព័ន្ធបញ្ជូនចលនា ក៏ដូចជាប្រព័ន្ធទប់លំនឹងទាំងមូល ហើយ Comfort Mode គឺយើងប្រើសម្រាប់ជិះប្រចាំថ្ងៃឬមួយក៏ផ្លូវរលាក់មុំៗ Sport Mode វានឹងធ្វើឲ្យបូមឡានទន់ជាងមុន ងាយស្រួលនៅក្នុងការប្រើចង្កូតនៅពេលដែលយើងជិះលឿនបដូរកន្លងឬក៏វ៉ាចែងគ្នាជាដើម ហើយ Sport Plus គឺជាវគ្គកំពូលមួយនៅក្នុងវគ្គនេះបូមវានឹងធ្វើការពេញកម្លាំងតែម្ដង សម្រាប់ឲ្យយើងជិះលឿនជិះឆ្រែននៅលើផ្លូវលឿនជាពិសេសគឺផ្លូវដែលបត់ចុះបត់ឡើងច្រើន ដែលគេហៅថា race track ចំណែកឯប្រព័ន្ធបត់ចង្កូតក្រោយឬមួយក៏ rear axle steering Mercedes-Benz សម្រាប់ចិត្តថាបានដកវាចោលវិញ ដោយសារប្រព័ន្ធនេះវាមានគ្រឿងបង្គុំច្រើនគួរសម ហើយណាមួយវាធន់ដែរ អញ្ចឹងសម្រាប់ឡាន Sport ដូច AMG GT Black Series គឺវាអត់ចាំបាច់ទេដើម្បីរក្សាទម្ងន់ឲ្យនៅស្រាល ហើយតាក់ទងជាមួយនឹងការដេក័រនៅខាងក្នុងឡានកន្លែងដៃទ្វារដែលយើងឃើញនេះគឺគេប្រើខ្សែសម្រាប់ទាញជំនួសឲ្យដៃទ្វាររឹងធម្មតាវិញហើយកន្លែងហ្នឹង MB គេបកស្រាយថាគឺដើម្បីកាត់បន្ថយទម្ងន់តែការពិតទៅវាគ្មានជួយកាត់បន្ថយទម្ងន់ស្អីទេហើយការដេក័រកៅអីនិង dashboard ជាដើម យើងទទួលស្គាល់ថា P1 វាប្រកាសជា ផលិតជាង Supercar ផ្សេងហើយ ដោយកៅអីវាផលិតពី carbon fiber ស្រោបដោយស្បៃប្រណិត តែកន្លែង អេក្រង់ infotainment នេះវាអត់អាចប្រើ touch បានទេ ដោយសារ Supercar ភាគច្រើនគេផ្ដោតទៅលើ performance អញ្ចឹងគេអត់សូវខ្វល់ជាមួយនឹង interior ទេ ហើយទាំងអស់នេះគឺជាអ្វីដែល Mercedes អាចផ្ដល់ឲ្យអ្នកបានជាមួយនឹងទឹកលុយខ្ទង់ $40,000 ជាង ហើយកុំភ្លេចជួយ Subscribe Channel Advan Auto មួយផង Admin ជូនពរឲ្យប្រិយមិត្តទទួលបាន P1 ម្នាក់មួយគ្រឿងទុកដាក់តាំងនៅលើតុ អរគុណច្រើនជួបគ្នាជាមួយនឹង Admin Cherry នៅក្នុង video ក្រោយទៀតស្គាល់ខ្ញុំនៅខាងស្ដាំដៃនេះដើម្បីចូលទៅកាន់ Telegram របស់ Advan Auto កុំភ្លេចណាចំណេះដឹងនឹងការកំសាន្តអំពីរថយន្តស្ថិតនៅក្នុងដៃរបស់លោកអ្នក